កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់E3សម្រាប់ព្យាបាលហើមក្រិចថ្លោះនិងកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយប្រាក់ធីតាសាលារាជធានីភ្នំពេញច្រានចោលសំណើធ្វើសមមាជមហាជនរបស់គណៈបកសង្គ្រោះជាតិជាលើកទី2មេធាវីត្រៀមដាក់ពាក្យបណ្ដឹងសារទុកជាថ្មីទៅសាលាឧទ្ធរនិងរងចាំការឆ្លើយតបពីសាលាដំបងគ្រប់ទីតាំងទាំងអស់ក្នុងទីក្រុងភ្នំពេញនឹងមាននៅលើផែនទី Google ក្នុងពេលឆាប់ៗនេះសកម្មជនបកប្រឆាំងថៃចាប់ផ្ដើមធ្វើបាតកម្មទម្លាក់លោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់ជាថ្មីក្នុងទីក្រុងបាងកករដ្ឋាភិបាលទូគីបិទបណ្ដាញសង្គម Twitter និង YouTube បន្ទាប់ពីមានធ្លាយព័ត៌មានអាស្រូវរំខាននិងប៉ះពាល់ដល់រដ្ឋាភិបាលក្រុងអង្ការ៉ា RFI នៅទីបំផុតទៅសាលារាជធានីភ្នំពេញបានសម្រេចច្រានចោលសំណើទី2របស់គណៈបកសង្គ្រោះជាតិដែលសូមធ្វើសមាជមហាជននៅលើសួនច្បារមុខវត្តបទុមជំនួសទីតាំងទីលានប្រជាធិបតេយ្យដែលបានច្រានចោលរួចម្ដងទៅហើយការច្រានចោលនេះបានធ្វើឡើងបន្ទាប់ពីអាជ្ញាធរក្រុងភ្នំពេញបានជួបប្រជុំគ្នាប្រមាណជា2ម៉ោងនៅរសៀលថ្ងៃសៅរ៍នេះដើម្បីពិនិត្យទៅលើសំណើទី2របស់គណៈបកសង្គ្រោះជាតិយ៉ាងណាក៏ដោយមន្ត្រីគណៈបកសង្គ្រោះជាតិបញ្ជាក់ថាគណៈបកនេះនឹងបន្តធ្វើសមាជមហាជនតាមការគ្រោងទុកនៅលើសួនច្បារមុខវត្តបទុមដោយមានអ្នកចូលរួម 5,000 នាក់វ៉ាសំណប់លំអិតព័ត៌មាននេះនៅទីបំផុតទៅអាជ្ញាធរសាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិរៀបចំធ្វើសមាជមហាជននៅលើសួនច្បារមុខវត្តបទុមម្ដីនោះទេនេះគឺជាការចាញ់ចោលជាលើកទី2ហើយទៅនឹងសំណើសុំធ្វើសមាជមហាជនរបស់គណៈបកសង្គ្រោះជាតិដែលដើមឡើយគ្រោងនឹងរៀបចំធ្វើនៅទីលានប្រជាធិបតេយ្យប៉ុន្តែត្រូវបានចាញ់ចោលម្ដងរួចទៅហើយក្រោមហេតុផលថារក្សាទុកទីលានប្រជាធិបតេយ្យឲ្យទំនេរដើម្បីឲ្យអាជ្ញាធរបន្តការស៊ើបអង្កេតនៅក្នុងការប៉ះទង្គិចគ្នានៅពេលមានបាតុកម្មនាពេលកន្លងមកលោកឡុងលីម៉ង់អ្នកនាំពាក្យសាលាក្រុងភ្នំពេញបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅរសៀលថ្ងៃសៅរ៍នេះថាអាជ្ញាធរក្រុងភ្នំពេញបានទទួលដំណឹងក្រៅផ្លូវការរបស់គណៈបកសង្គ្រោះជាតិដែលបានស្នើសុំធ្វើសមាជមហាជននៅលើសួនច្បារមុខវត្តបទុមម្ដីជំនួសឲ្យការធ្វើសមាជនៅលើទីលានប្រជាធិបតេយ្យប៉ុន្តែសាលាក្រុងភ្នំពេញពុំអនុញ្ញាតឲ្យនោះទេដោយយោងទៅលើលិខិតរបស់ក្រសួងមហាផ្ទៃកាលពីថ្ងៃទី28មីនាដែលបានហាមមិនឲ្យគណៈបកសង្គ្រោះជាតិរៀបចំធ្វើសមាជនៅលើទីលានប្រជាធិបតេយ្យនិងទីតាំងសាធារណៈរបស់រដ្ឋផ្សេងៗបើយោងតាមលោកឡុងនីម៉ង់ដដែលអាជ្ញាធរក្រុងភ្នំពេញក៏ពិបាកសម្រេចផងដែរដោយសារថាសំណើលើកទី2នេះបានធ្វើឡើងចំថ្ងៃចុងសប្តាហ៍ទៅហើយយោងតាមលិខិតទី2របស់គណៈបកសង្គ្រោះជាតិដែលចេញផ្សាយនៅថ្ងៃទី29មីនាគណៈបកនេះបានស្នើសុំទីតាំងសួនច្បារមុខវត្តបទុមម្ដីដើម្បីរៀបចំធ្វើសមាជមហាជននៅថ្ងៃទី30មីនាបន្ទាប់ពីពិធីបញ្ចប់បុណ្យបង្សុកូលរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះដោយសារការគប់គ្រាប់បែកនៅមុខអតីតមន្ត្រីរដ្ឋសភាចាស់យោងតាមលិខិតនេះគណៈបកសង្គ្រោះជាតិនឹងរៀបចំធ្វើពិធីបង្សុកូលរាប់បាតនៅចេតិយមុខអតីតមន្ត្រីរដ្ឋសភាចាប់ពីវេលាម៉ោង 7 ព្រឹករហូតដល់ម៉ោង 12 ថ្ងៃត្រង់ហើយតភ្ជាប់នឹងពិធីបុណ្យនេះគណៈបក្សសង្គ្រោះជាតិនឹងធ្វើសមាជមហាជនចាប់ពីម៉ោង 12 តទៅរហូតដល់ម៉ោង 7 ល្ងាចនៅលើទីតាំងសួនច្បារមុខវត្តបទុមម្ដីដែលមានការសម្ដែងមតិរបស់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលនានាប្រមាណជា 5,000 នាក់សមាជនេះនឹងដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាយ៉ាងណាក៏ដោយលោកឡុងលីម៉ង់បានបញ្ជាក់បន្ថែមថាសាលាក្រុងភ្នំពេញអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិធ្វើតែពិធីបុណ្យបង្សុកូលនៅលើសួនច្បារមុខវត្តបទុមនៅត្រឹមម៉ោង 11:30 នាទីប៉ុណ្ណោះហើយប្រសិនបើគណៈបក្សនេះបន្តការជួបជុំគ្នាអូសបន្លាយរហូតដល់ម៉ោង 7 ល្ងាចទៀតនោះមានន័យថាគណៈបក្សនេះនឹងរំលោភច្បាប់ហើយអាជ្ញាធរនឹងចាត់វិធានការទៅតាមផ្លូវច្បាប់បើទោះបីជាមានការព្រមានបែបនេះក្តីលោកហូវ៉ាន់ប្រធានគណៈកម្មាធិការប្រតិបត្តិរាជធានីភ្នំពេញនៃគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ចុងក្រោយថាសមាជមហាជនរបស់គណៈបក្សសង្គ្រោះជាតិនឹងនៅតែធ្វើតាមការគ្រោងទុក សង្គមស៊ីវិលនិងប្រជាសហគមន៍បានចាប់ផ្ដើមយុទ្ធនាការរយៈពេល 3 ថ្ងៃនៅខេត្តក្រចេះ ស្ទឹងត្រែងនិងខេត្តកំពង់ចាមចាប់ពីថ្ងៃទី 29 មីនានេះដើម្បីប្រឆាំងនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងក្នុងប្រទេសឡាវលោកទឹកវណ្ណារានាយកប្រតិបត្តិអង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum បានគូបញ្ជាក់ថាចំហរបស់សង្គមស៊ីវិលនិងប្រជាសហគមន៍គឺគ្មានទំនប់វារីអគ្គិសនីនៅលើដងទន្លេមេគង្គជាដាច់ខាតពលគឺឡាវត្រូវលុបចោលគម្រោងសាងសង់ទំនប់វារី
គិសនីដនសាហុងជាបន្ទាន់សូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានលម្អិតជាបន្តទៀតនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងរវាងលីមីងហួរនិងលោកទឹកវណ្ណរាមេធាវីការពារក្តីលោកវ៉ាន់ពៅនឹងបន្តដាក់ពាក្យបណ្ដឹងសារទុកទៅកាន់សាលាឧទ្ធរនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយបន្ទាប់ពីបានដាក់ពាក្យបណ្ដឹងជាលើកទី3ទៅកាន់សាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី26មីនាកន្លងមកដើម្បីស្នើសុំឲ្យលោកវ៉ាន់ពៅនៅក្រៅឃុំការដាក់ពាក្យបណ្ដឹងសុំនៅក្រៅឃុំទៅកាន់ចៅក្រមជំនុំជម្រះដែលអនុញ្ញាតដោយច្បាប់នាពេលនេះនៅមិនទាន់មានការឆ្លើយតបនៅឡើយខណៈដែលមេធាវីនៅតែអះអាងថាសិទ្ធិចូលរួមជំនុំជម្រះរបស់លោកវ៉ាន់ពៅត្រូវបានគេរំលោភនោះសូមស្ដាប់ញឹមសុផលមេធាវីការពារក្តីឲ្យលោកវ៉ាន់ពៅបានថ្លែងថាលោកបានដាក់ពាក្យសុំឲ្យលោកវ៉ាន់ពៅនៅក្រៅឃុំនៅសាលាដំបងរាជធានីភ្នំពេញម្ដងទៀតហើយកាលពីរសៀលថ្ងៃពុធទី26មីនាមុននឹងសវនាការអង្គសេចក្តីត្រូវបានចាប់ផ្ដើមឡើងលោកកឹមសុជាតិដែលជាមេធាវីមកពីសហភាពការងារកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃសៅរ៍ទី29មីនាថាលោកមិនទាន់ទទួលបានការឆ្លើយតបពីចៅក្រមសាលាដំបងនៅឡើយរហូតមកទល់ពេលនេះដែលក្នុងការកំណត់នៃច្បាប់ចៅក្រមត្រូវឆ្លើយតបក្នុងរយៈពេល10ថ្ងៃការដាក់ពាក្យនៅសាលាដំបងសុំឲ្យលោកវ៉ាន់ពៅនៅក្រៅឃុំជាថ្មីនេះគឺធ្វើឡើងខណៈដែលសាលាដំបងបានបិទសំណុំរឿងនិងបញ្ចប់ការស៊ើបសួរសូមរំលឹកថាការស្នើឲ្យវ៉ាន់ពៅនៅក្រៅឃុំពីលើកកន្លងមកត្រូវបានធ្វើឡើងទៅលើចៅក្រមស៊ើបសួរនៅដំណាក់កាលនៃការស៊ើបសួរតែត្រូវបដិសេធក៏ប៉ុន្តែការស្នើជាថ្មីលើកនេះទៅតុលាការដដែលគឺដោយយោងទៅតាមច្បាប់ខណៈដែលសំណុំរឿងបានវិវត្តទៅដល់ដៃចៅក្រមជំនុំជម្រះកាលពីថ្ងៃទី24ខែមីនាកន្លងទៅនេះសវនាការលើបណ្ដឹងសារទុកលើករណីលោកវ៉ាន់ពៅត្រូវចៅក្រមសាលាឧទ្ធរសម្រេចមិនឲ្យនៅក្រៅឃុំទេដោយលើកហេតុផលថាសំណុំរឿងកំពុងស្ថិតនៅដំណាក់កាលស៊ើបអង្កេតទោះជាយ៉ាងនេះក្តីលោកមេធាវីកឹមសុជាតិបានថ្លែងថាលោកនឹងរៀបចំដាក់បណ្ដឹងសារទុកម្ដងទៀតនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយទៅសាលាឧទ្ធរលោកមេធាវីបានបរិហារផងដែរថាការឃុំខ្លួនវ៉ាន់ពៅគឺជាការបំបិទសិទ្ធិសេរីភាពរបស់គាត់ដោយហេតុថារាល់ពេលសវនាការសូមឲ្យនៅក្រៅឃុំគឺមិនដែលមានវត្តមានលោកវ៉ាន់ពៅឡើយជាហេតុធ្វើឲ្យសិទ្ធិឆ្លើយដោះសាររបស់គាត់ត្រូវបានគេរំលោភបំពានខុសពីគោលការណ៍ជំនុំជម្រះដោយយុត្តិធម៌នៅថ្ងៃនេះដែរមន្ត្រីតុលាការមិនអាចតាក់ទងសុំការពន្យល់បានទេចំពោះការលើកឡើងរបស់មេធាវីការពារក្តីជនសង្ស័យសូមបញ្ជាក់ថាលោកវ៉ាន់ពៅប្រធានសមាគមឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីដើមខែមករាឆ្នាំ2014ខណៈដែលមានការប៉ះទង្គិចគ្នាមួយរវាងក្រុមកម្មករនៅរោងចក្រយ៉ាកជីងនិងកងកម្លាំងឆ័ត្រយង911នៅឯជាយរាជធានីភ្នំពេញក្នុងការគាំទ្រការទាមទារការដំឡើងប្រាក់ឈ្នួលគោលរបស់កម្មករ$160ក្នុងមួយខែលោកត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារត្រពាំង plong ខេត្តកំពង់ចាមជាមួយនឹងមនុស្ស22នាក់ផ្សេងទៀតក៏ប៉ុន្តែក្រោយមកអ្នកជាប់ឃុំ2នាក់ត្រូវបានដោះលែងតាក់ទងនឹងផែនទី Google វិញទីតាំងផ្សេងៗនៅក្នុងរាជធានីភ្នំពេញដែលមិនទាន់មាននៅលើផែនទី Google នោះនឹងចាប់ផ្ដើមមានក្នុងពេលឆាប់ៗខាងមុខនេះបណ្ដាញក្រុមយុវជនអាជីវកម្ម Google ប្រចាំនៅក្នុងប្រទេសកម្ពុជានៅព្រឹកថ្ងៃសៅរ៍ទី29មីនានេះបានរៀបចំចុះប្រតិបត្តិការស្រង់នៅទីតាំងក្នុងក្រុងភ្នំពេញមួយចំនួនដែលមិនទាន់មាននៅក្នុងផែនទី Google ដើម្បីបញ្ជូនទៅក្នុងផែនទីអេឡិចត្រូនិកមួយនេះគោលបំណងនៃប្រតិបត្តិការនេះគឺដើម្បីផ្ដល់នូវភាពងាយស្រួលជូនដល់អ្នកធ្វើអាជីវកម្មភ្ញៀវទេសចរនិងប្រជាពលរដ្ឋនានាស្វែងរកទីតាំងផ្សេងៗនៅក្នុងរាជធានីភ្នំពេញសូមស្ដាប់វ៉ាន់សុគន្ធាទីតាំងមួយចំនួននៅក្នុងរាជធានីភ្នំពេញដូចជាសន្តាគារភោជនីយដ្ឋាននិងមន្ទីរពេទ្យជាដើមនោះដែលមិនទាន់មាននៅលើផែនទី Google នឹងចាប់ផ្ដើមមានក្នុងពេលឆាប់ៗខាងមុខនេះបណ្ដាញក្រុមយុវជនអាជីវកម្ម Google ប្រចាំនៅកម្ពុជានៅព្រឹកថ្ងៃសៅរ៍ទី29មីនានេះបានចុះប្រមូលនិងស្រង់ទីតាំងមួយចំនួនបន្ថែមទៀតដែលមិនទាន់មាននៅលើផែនទី Google ដើម្បីបញ្ចូលទៅក្នុងផែនទីអេឡិចត្រូនិកមួយនេះបណ្ដាញក្រុមយុវជនអាជីវកម្ម Google បានជួបប្រជុំគ្នាជាមួយក្រុមយុវជនស្ម័គ្រចិត្តប្រមាណជា30នាក់ផ្សេងទៀតនៅភោជនីយដ្ឋាន Park Cafe ដើម្បីបង្ហាញពីបច្ចេកទេសប្រមូលស្ថិតិនិងការចុះអនុវត្តផ្ទាល់លោកពេជ្រវរៈប្រធានបណ្ដាញក្រុមយុវជនអាជីវកម្ម Google ហៅកាត់ថា GBG ប្រចាំនៅរាជធានីភ្នំពេញបានឲ្យដឹងថានេះជាលើកទី1ហើយដែលក្រុមរបស់លោកបានចុះស្រង់ទីតាំងផ្សេងៗដែលមិនទាន់មាននៅលើផែនទី Google ហើយប្រមូលទិន្នន័យទាំងនេះបញ្ជូនទៅឲ្យក្រុមហ៊ុន Google ដើម្បីបញ្ចូលទៅក្នុងផែនទីរបស់ខ្លួនលោកបានបញ្ជាក់ថាគោលបំណងនៃការចុះប្រមូលទីតាំងដែលមិនទាន់មានទាំងនេះគឺដើម្បីផ្ដល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋក៏ដូចជាអ្នកធ្វើអាជីវកម្មនិងភ្ញៀវទេសចរស្វែងរកទីតាំងផ្សេងៗបន្ថែមទៀតនៅក្នុងរាជធានីភ្នំពេញ
បណ្ដាញក្រុមយុវជនអាជីវកម្ម Google និងយុវជនស្ម័គ្រចិត្តដែលជានិស្សិតប្រមាណជា30នាក់ផ្សេងទៀតបានចែកជា4ក្រុមចុះទៅ4កន្លែងផ្សេងគ្នាក្នុងរាជធានីភ្នំពេញដើម្បីប្រមូលនិងស្រង់ទីតាំងដែលមិនទាន់មានក្នុងផែនទី Google ទាំងនោះយ៉ាងណាក៏ដោយលោកពេជ្រវីរៈបានអះអាងថាប្រហែលត្រូវការរយៈពេល1សប្តាហ៍បន្ទាប់ពីដំណើរការប្រមូលទីតាំងទាំងនេះបញ្ជូនទៅឲ្យក្រុមហ៊ុន Google ទើបគេអាចស្វែងរកទីតាំងទាំងនោះបាននៅលើផែនទី Google សូមបញ្ជាក់ថានៅដើមខែមេសាខាងមុខនេះក្រុមហ៊ុន Google នឹងរៀបចំពិធីប្រកាសបញ្ចូលប្រទេសកម្ពុជាជាផ្លូវការនៅលើផែនទី Google កម្មវិធីនេះនឹងរៀបចំធ្វើឡើងនៅលើទឹកដីអង្គរក្នុងខេត្តសៀមរាបនៅល្ងាចថ្ងៃទី29មីនានេះមានការរៀបចំទិវា1ម៉ោងសម្រាប់ភពផែនដីឬហៅថា Earth Hour នៅក្នុងវិទ្យាស្ថានបរទេសនៅឯសាកលវិទ្យាល័យភូមិន្ទភ្នំពេញព្រឹត្តិការណ៍នេះបានរៀបចំដោយសមាគមអតីតនិស្សិតអាហារូបករណ៍ Fulbright និងសហរដ្ឋអាមេរិកដោយមានការគាំទ្រពីអង្គការ WWF គោលបំណងសំខាន់នៃការប្រារព្ធទិវានេះគឺដើម្បីឲ្យមានការចូលរួមទាំងអស់គ្នានិងដើម្បីបង្ហាញឆន្ទៈការពារភពផែនដីកម្មវិធីបានចាប់ផ្ដើមចាប់ពីម៉ោង 5:30 នាទីល្ងាចរហូតដល់ម៉ោង 8:30 នាទីយប់នេះដោយមានការបិទភ្លើងនៅក្នុងអគាររយៈពេល1ម៉ោងជានិមិត្តរូបបន្ទាប់មកមានសកម្មភាពកម្សាន្តបែបអប់រំនិងការសម្ដែងសិល្បៈផងដែរយកផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីប្រទេសថៃសកម្មជនបកប្រឆាំងថៃរាប់សិបពាន់នាក់បាននាំគ្នាប្រមូលផ្ដុំធ្វើបាតកម្មជាថ្មីនាថ្ងៃសៅរ៍ទី29មីនានេះក្នុងទីក្រុងបាងកកដើម្បីទាមទារដោយលើកមុនឲ្យនាយករដ្ឋមន្ត្រីលោកស្រីយីងឡាក់ស៊ីនវត្រាចុះចេញពីតំណែងអ្វីជាការកត់សម្គាល់បាតកម្មលើកនេះបានធ្វើឡើងនាឱកាសការបោះឆ្នោតប្រសិទ្ធភាពដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យស្អែកនេះទៀងសុកមិញជូនព័ត៌មានពិស្ដាសង្កាត់ពាណិជ្ជកម្មដ៏ល្បីល្បាញដែលសកម្មជនបកប្រឆាំងទើបដកខ្លួនថយបានក្លាយទៅជាទិសដៅបាតកម្មថ្មីទៀតនៅថ្ងៃសៅរ៍នេះកម្លាំងបាតកម្មថ្មីបើមានបរិមាណតិចជាងលើកមុនមែនក៏ប៉ុន្តែគ្រប់គ្រាន់នឹងធ្វើឲ្យចរាចរណ៍ក្នុងក្រុងបាងកករាំងស្ទះនិងរំខានយ៉ាងខ្លាំងប៉ូលីសប្រមាណ 8000 នាក់កំពុងស្ថិតក្នុងស្ថានភាពត្រៀមអាសន្នក្រែងអាចមានផ្ទុះអំពើហិង្សាជាយថាហេតុណាមួយកើតឡើងនៅព្រឹកមិញនេះមានអ្នកចូលរួមដង្ហែក្បួនបាតកម្មប្រមាណជាង 30,000 នាក់បើតាមប៉ូលីសហើយសកម្មជនជាបណ្ដាញនិស្សិតប្រជាជនគាំទ្រកំណែទម្រង់បោះឆ្នោតបាននាំគ្នាសម្រុកចូលទៅក្នុងវិមានរដ្ឋាភិបាលជាតិនៅព្រឹកមិញក៏ប៉ុន្តែអគារទាំងនោះគ្មានបុគ្គលិកឬក៏តំណាងសមាជិករដ្ឋាភិបាលណាម្នាក់មានវត្តមាននៅក្នុងតាំងពីជាច្រើនខែមកហើយបាតកម្មលើកនេះគឺជាភាពបន្តនៃវិបត្តិនយោបាយថៃដែលរង្គោះរង្គើយ៉ាងខ្លាំងតាំងពី8ឆ្នាំមកម្ដងជាបាតកម្មរបស់ក្រុមអាយក្រហមប្រឆាំងនឹងក្រុមអ្នកមានអ្នកក្រុងរដ្ឋាភិបាលស្និទ្ធនឹងរាជវង្សនិងម្ដងជាក្រុមសកម្មជនអាយលឿងប្រឆាំងនឹងត្រកូលថាក់ស៊ីននិងលោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់ជាប្អូនដែលក្នុងបំណងតែមួយគឺធ្វើយ៉ាងណាទាមទារឲ្យមានកំណែទម្រង់បោះឆ្នោតពីព្រោះសម្រាប់ពួកគេប្រព័ន្ធបោះឆ្នោតសប្តាហ៍ថ្ងៃនេះត្រូវបានតាក់តែងនិងឆ្នៃឡើងដើម្បីតែជោគជ័យត្រកូលថាក់ស៊ីនតែប៉ុណ្ណោះសូមបញ្ជាក់ថាបកថាស៊ីនដែលតែងតែឈ្នះរាល់ការបោះឆ្នោតតាំងពីឆ្នាំ2001មកក៏ប៉ុន្តែសម្រាប់ការបោះឆ្នោតមុនអាណត្តិកាលពីថ្ងៃទី2កុម្ភៈស្នើឡើងដោយលោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់ស៊ីនវ៉ាត់ដើម្បីដោះស្រាយវិបត្តិថៃត្រូវបានតុលាការធម្មនុញ្ញច្រានចោលមិនទទួលស្គាល់ជាងនេះទៅទៀតលោកស្រីនាយករដ្ឋមន្ត្រីកំពុងតែជាប់រឿងក្តីក្តាំនៅតុលាការគណៈកម្មាធិការជាតិប្រឆាំងនឹងអំពើពុករលួយអាចយកផែនការទិញអង្គររបស់លោកស្រីយីងឡាក់ទៅប្តឹងព្រឹទ្ធសភាដែលគណៈបកប្រឆាំងអាចនឹងមានសម្លេងភាគច្រើននៅក្នុងការបោះឆ្នោតថ្ងៃស្អែកនេះហើយដែលក៏នឹងអាចទម្លាក់លោកស្រីប្រមុខរដ្ឋាភិបាលពីអំណាចបានដែរនៅប្រទេសម៉ាឡេស៊ីរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនបានសន្យាថាបន្តស្វែងរកបំណែកយន្តហោះ MH370 ដែលបានបាត់ខ្លួនក្រែងលោអាចមាននៅសល់អ្នកដែលរួចផុតពីស្លាប់បើទោះបីជាសំណាងមានកាន់តែតិចតួចយ៉ាងណាក្តីតាំងតែពីថ្ងៃសុក្រម្សិលមិញមកប្រតិបត្តិការប្រមូលបំណែកយន្តហោះបានចាប់ផ្ដើមឡើងវិញបន្ទាប់ពីបានផ្អាកពី3ថ្ងៃដោយសារតែហេតុផលអាកាសធាតុមិនអំណោយផលនៅប្រទេសអាហ្គានីស្ថានមានការបាញ់រះនិងការបំផ្ទុះជាច្រើនគ្រាប់នៅឯទីស្នាក់ការគណៈកម្មាធិការរៀបចំការបោះឆ្នោតជនដៃដល់ដែលទំនងជាកំពុងតែបន្តស្ថិតនៅក្នុងអគារនោះនៅឡើយអាចជាពួកភេរវជនតាលីបង់ពួកអ៊ីស្លាមជ្រុលនិយមនេះបានសន្យាថានឹងរំខានការបោះឆ្នោតសភាអាហ្គានីស្ថានដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5មេសាសប្តាហ៍ក្រោយនេះនៅឯកូរ៉េខាងត្បូងវិញអត្តធិបទាហានចិនជាង400នាក់ដែលបានស្លាប់ក្នុងអំឡុងសង្គ្រាមកូរ៉េត្រូវបានប្រគល់ឲ្យចិនវិញកាលពីថ្ងៃម្សិលមិញតាំងពីដើមមកសពអ្នកចម្បាំងចិនទាំងនោះត្រូវបានកប់នៅឯស្មោសានសម្រាប់ទាហានកូរ៉េខាងត្បូងកាយវិការជានិមិត្តរូបរបស់កូរ៉េខាងត្បូងនេះសម្គាល់ពីការបង្ខិតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរឲ្យកាន់តែកក់ក្ដៅឡើងអ្នកជំនាញអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានថ្កោលទោសយ៉ាងខ្លាំងទៅដល់ប្រទេសទូគីដែលបានបិទខ្ចប់ប្រព័ន្ធអ៊ីនធឺណិតតាមបណ្ដាញសង្គម
ម Twitter និង YouTube ក្រោមហេតុផលសន្តិសុខជាតិម្យ៉ាងវិញទៀតសេចក្តីសម្រេចចិត្តនេះធ្វើឡើងក្នុងខណៈដែលការបោះឆ្នោតកាន់តែខិតជិតមកដល់ឯនាយករដ្ឋមន្ត្រីរឹតរួតដោយរឿងអាស្រ័យច្រើនរយៈពេលប៉ុន្មានខែចុងក្រោយនេះសូមស្ដាប់អៀងសុកមិញជាថ្មីម្ដងទៀតសិទ្ធិនិងសេរីភាពក្នុងការបញ្ចេញមតិយោបល់គឺជាចំណែកមួយនៃការទ្រទ្រង់សង្គមប្រជាធិបតេយ្យជឿនលឿនដូច្នេះការបិទគប់ប្រព័ន្ធសង្គម YouTube ឬក៏ Twitter គឺជាការកម្រិតមូលដ្ឋានគ្រឹះនៃសេរីភាពនេះគឺជាប្រសាសន៍របស់អ្នកឯកទេសសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅក្នុងសេចក្តីថ្លែងការណ៍ថ្កោលទោសទង្វើរបស់ប្រទេសទូគីរដ្ឋាភិបាលទូគីដែលក្រោយពីមានធ្លាយព័ត៌មានសម្ងាត់ផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតថារដ្ឋាភិបាលក្រុងអង្ការ៉ាប្រជុំពិភាក្សាចង់ធ្វើអន្តរាគមន៍យោធានៅសេរីមកបានសម្រេចបិទគប់ប្រព័ន្ធ website YouTube ក្រោមហេតុផលការពារសន្តិសុខសង្គមពីព្រោះជំនួបប្រជុំថ្នាក់រដ្ឋាភិបាលយ៉ាងសម្ងាត់និងសំខាន់បំផុតត្រូវបានក្រុមចារកិច្ចលួចបញ្ចេញព័ត៌មានបានក៏ប៉ុន្តែការបិទគប់សេរីភាពផ្នែកអ៊ីនធឺណិតបន្តដោយការបិទគប់បណ្ដាញសង្គម Twitter, YouTube ឬក៏ Facebook ទៀតពីថ្ងៃមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះបានធ្វើឲ្យមតិសាធារណៈព្រួយបារម្ភយ៉ាងខ្លាំងទាំងលើផ្នែកសិទ្ធិសេរីភាពបញ្ចេញមតិសាធារណៈនិងផ្នែកនយោបាយការបោះឆ្នោតនៅថ្ងៃស្អែកគឺមានតម្លៃស្មើនឹងការធ្វើប្រជាមតិសម្រាប់នាយករដ្ឋមន្ត្រីពីព្រោះលោក Recep Tayyip Erdogan រងការរិះគន់កាន់តែខ្លាំងឡើងនិងមានរឿងអាស្រូវជាប់ខ្លួនកាន់តែច្រើនជាមួយនឹងការកាន់អំណាចតែម្នាក់ឯងអស់រយៈពេល12ឆ្នាំជាប់គ្នាលោកនាយករដ្ឋមន្ត្រីរូបនេះបានក្លាយទៅជាមនុស្សកាន់តែផ្ដាច់ការខ្លាំងឡើងការបោះឆ្នោតនេះអាចនឹងត្រូវគេមិនទទួលស្គាល់ឬក៏មិនអាចដំណើរការបានដោយល្អដោយសារតែការបំរាមបិទអ៊ីនធឺណិតនេះឯងជំងឺឆ្លងបង្កដោយមេរោគអេបូឡាកាន់តែរាលដាលនៅប្រទេសហ្គីណេរយៈពេល2ថ្ងៃចុងក្រោយគេរកឃើញមានជំងឺគ្រុន8ករណីដែលបណ្ដាលមកពីមេរោគអេបូឡានៅក្នុងរដ្ឋធានីកូណាគ្រីក្នុងនោះគឺ1ករណីអាចនឹងស្លាប់នេះបើយោងតាមក្រសួងសុខាភិបាលហ្គីណេបើគិតចាប់ពីខែមុនមកពលគឺពេលដែលជំងឺគ្រុននោះបានកើតដំបូងក្នុងភាគកណ្ដាលនៃប្រទេសហ្គីណេវីរុសអេបូឡាបានសម្លាប់អ្នកជំងឺអស់70នាក់ហេតុការណ៍នេះបានធ្វើឲ្យប្រទេសលីបេរីយ៉ានិងសេរ៉ាឡេអូនដែលនៅជិតខាងហ្គីណេភ័យយ៉ាងខ្លាំងរហូតដល់ស្នើសុំជំនួយពីអន្តរជាតិខណៈដែលគេសង្ស័យថាមានជំងឺនេះ6ករណីកំពុងតែកើតមាននៅសេរ៉ាឡេអូនហើយក្នុងចំណោមនោះ5ករណីអាចនឹងដល់ស្លាប់វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយលីមេងហួរបានសម្ភាសជាមួយនឹងលោកទឹកវណ្ណរានាយកប្រតិបត្តិអង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum លោកបានបញ្ជាក់ថាជំហរអង្គការសង្គមស៊ីវិលនិងប្រជាសហគមន៍គឺគ្មានទំនប់នៅលើទន្លេមេគង្គក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយជាងបុប្ផានៅថ្ងៃនេះបុប្ផានឹងលើកឡើងអំពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានទូរស័ព្ទទៅរកប្រធានាធិបតីអាមេរិកជាលើកទី1ដើម្បីជជែកគ្នាស្ដីពីវិបត្តិនៅអ៊ុយក្រែនបន្ទាប់មកទៀតលោកអ្នកនាងនឹងបានស្ដាប់នីតិបទយការបស់អឹមណាវិនលើកឡើងអំពីយុទ្ធសាស្ត្រពីឆ្នាំ2013ទៅដល់ឆ្នាំ2022សេះដាក់ចង់ឃើញកសិករក្លាយជាសេដ្ឋីស្រុកស្រែនិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី42ភ្ញៀវប្រចាំថ្ងៃ ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំង AFE នៅថ្ងៃសៅរ៍នេះគឺលោកទឹកវណ្ណរានាយកប្រតិបត្តិអង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum សង្គមស៊ីវិលនិងប្រជាសហគមន៍បានចាប់ផ្ដើមយុទ្ធនាការរយៈពេល3ថ្ងៃនៅខេត្តក្រចេះស្ទឹងត្រែងនិងកំពង់ចាមចាប់ពីថ្ងៃទី29មីនានេះដើម្បីប្រឆាំងទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងនៅក្នុងប្រទេសឡាវលោកទឹកវណ្ណរាបានគូសបញ្ជាក់ថាជំហររបស់សង្គមស៊ីវិលនិងប្រជាសហគមន៍គឺគ្មានទំនប់វារីអគ្គិសនីនៅលើដងទន្លេមេគង្គជាដាច់ខាតពលគឺឡាយត្រូវតែលុបចោលគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងជាបន្ទាន់ខាងក្រោមនេះជាបទសម្ភាសន៍រវាងលីមេងហួរនិងលោកទឹកវណ្ណរាខ្ញុំសូមជម្រាបសួរលោកទឹកវណ្ណរាបាទជំរាបសួរបាទ
ក្រុមអង្គការសង្គមស៊ីវិលផ្ដើមយុទ្ធនាការយាត្រាសន្តិភាពថ្នាក់ជាតិស្ដីពីទំនប់ដនសហុងយុទ្ធនាការនឹងប្រារព្ធធ្វើឡើងនៅក្នុងខេត្តប្រចេះស្ទឹងត្រែងនិងខេត្តកំពង់ចាមយុទ្ធនាការទាំង3ខេត្តចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31មីនានេះតើប្រព្រឹត្តទៅយ៉ាងដូចម្តេចបាទយុទ្ធនាការធម្មយាត្រានៅក្នុងខេត្តស្ទឹងត្រែងវិជ័យហើយកំពង់ចាមហ្នឹងយើងធ្វើក្នុងគោលបំណងទី1ដើម្បីផ្ដល់ចំណេះដឹងដល់អ្នកសាធារណជនទាំងអស់បានជួបជុំពីគម្រោងអវត្តនវិរៈគិសនីដនសហុងផលប៉ះពាល់ដែលនឹងអាចកើតឡើងហើយចំណុចទី2គឺយើងប្រមូលមតិយោបល់អ្នកពាក់ព័ន្ធជាពិសេសប្រជាជនដែលក៏រស់នៅពឹងផ្អែកទៅលើធនធានទន្លេមេគង្គហើយយកមតិយោបល់ទាំងអស់ហ្នឹងយកមករៀបចំជាសេចក្តីថ្លែងការណ៍ដាក់ជូនទៅអន្តររដ្ឋាភិបាលដែលក៏នឹងប្រជុំនៅដើមខែ4នៅក្នុងប្រទេសវៀតណាមដើម្បីបង្ហាញថាតើសង្គមស៊ីវិលក៏ដូចជាសហគមន៍ក៏មានជំហរមានក្តីបារម្ភមានសំណពរអីខ្លះទៅដល់ប្រមុខអន្តររដ្ឋាភិបាលទាក់ទងគម្រោងអភិវឌ្ឍទំនប់ដនសហុងក៏ដូចជាទំនប់ខ្សែយបរីកន្លងមកហើយនឹងទំនប់ផ្សេងទៀតដែលស្ថិតនៅលើទូទន្លេនៃទន្លេមេគង្គនៅក្នុងខេត្តទាំង3ដែលក្រមសង្គមស៊ីវិលផ្ដើមយុទ្ធនាការយាត្រាសន្តិភាពថ្នាក់ជាតិស្ដីពីទំនប់ដនសហុងក្នុងន័យជំទាស់ទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅលើដងទន្លេមេនៃទន្លេមេគង្គហើយជាពិសេសគឺទំនប់ដនសហុងនៅប្រទេសឡាវដែលជាប់នឹងព្រំដែនប្រទេសកម្ពុជាយើងនៅខេត្តស្ទឹងត្រែងលោកតាវណ្ណរាក្រៅអំពីការជួបប្រជុំតើយុទ្ធនាការនេះមានការដើរហាយក្បួនឬមួយក៏ជិះទូកហាយក្បួនយ៉ាងដូចម្តេចបាទសម្រាប់នៅខេត្តស្ទឹងត្រែងហើយនិងខេត្តកាចេះគឺយើងធ្វើយុទ្ធនាការជិះទូកហាយក្បួនហើយមានការចូលរួមរបស់ប្រជាជនរាប់រយនាក់ហើយនៅក្នុងនោះក៏មានការសម្ដែងទាក់ទងការពួយបារម្ភការស្នើមានការទាក់ទងផ្អាកឬមួយបញ្ឈប់ទាក់ទងគម្រោងអវត្តនដនសហុងហើយនឹងបង្ហាញពីទស្សនវិជ្ជារស់នៅជាក់ស្ដែងដែលគាត់ពឹងអាស្រ័យលើធនធានទន្លេមេគង្គដែលជាជីវិតតលប្រកបហ្នឹងទៅឲ្យអ្នកពាក់ព័ន្ធថ្នាក់ខាងក្រោមជាតិហ្នឹងក៏បានដឹងបានឮហើយក៏ដូចជាសារមួយជូនទៅដល់អ្នកពាក់ព័ន្ធនៅថ្នាក់ជាតិហើយអន្តរជាតិបានដឹងបានឮដែរចឹងចំពោះនៅខេត្តស្ទឹងត្រែងគឺយើងធ្វើនៅចប់លងសោតលងឈើទៀនមានទីតាំង 1.5 គីឡូម៉ែត្រពីព្រំដែនកម្ពុជាទៅតំបន់ដែលគេក្រុងសាងសង់ទំនប់ដនសហុងហ្នឹងហើយនៅខេត្តកាចេះគឺយើងធ្វើនៅលងសោតកម្ពុជាហើយសម្រាប់នៅខេត្តកំពង់ចាមយើងធ្វើទាក់ទងធម្មយាត្រាដែលមានការចូលរួមរាប់រយនាក់ដើម្បីសម្ដែងទាក់ទងការព្រួយបារម្ភហើយក៏ដូចជាបង្ហាញទាក់ទងសារហ្នឹងជូនទៅដល់អ្នកពាក់ព័ន្ធអញ្ចឹងយុទ្ធនាការពីខេត្តយើងធ្វើដោយមានក្បួននឹងហែទូតដើម្បីបង្ហាញថាទឹកហើយនឹងជីវិតហ្នឹងត្រូវផ្សារភ្ជាប់ជាមួយគ្នាហើយជាពិសេសទាក់ទងសត្វផ្សោតដែលកំពុងមានវត្តមានដល់កំហល់នៅទន្លេមេគង្គយើងក្នុងពិភពលោកនេះមាន14កន្លែងហើយជាផបសំណាងដែលប្រទេសកម្ពុជាយើងមានផ្សោតច្រើនក្បាលហើយមានស្ទឹងត្រែងឯកចេះចឹងយើងចង់បង្ហាញផ្សារភ្ជាប់ទស្សនវិជ្ជាទាំងអស់ហ្នឹងថាបើសិនជាទឹកមានបញ្ហាការធ្វើចរាចរណ៍របរកសិកម្មធនធានជលផលហ្នឹងក៏មានបញ្ហាហើយធ្វើឲ្យជីវិតគាត់ហ្នឹងក៏មិនស្រស់ថ្លាមិនរីករាយដែរសម្រាប់ការរស់នៅហើយទាក់ទងនៅកំពង់ចាមយើងបង្ហាញជាទស្សនវិជ្ជាទូទៅបាទយើងអាចដើរក្បួននៅតាមដងទន្លេដើម្បីបង្ហាញតាមសេចក្តីប្រកាសព័ត៌មានអង្គការមិនមែនរដ្ឋាភិបាលនិងអ្នកវិទ្យាសាស្ត្របានលើកឡើងថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងនិងគម្រោងទំនប់វារីអគ្គិសនីផ្សេងទៀតនៅលើទន្លេមេនៃទន្លេមេគង្គហ្នឹងបើសិនជាដំណើរការតាមផែនការមែនគឺថាទំនប់នេះនឹងធ្វើឲ្យខូចខាតទៅដល់ជលផលទន្លេមេគង្គនិងបំផ្លាញជីវភាពរស់នៅអ្នកនៅក្រោមខ្សែទឹកជាពិសេសហ្នឹងប្រជាជនកម្ពុជាយើងដែលត្រូវទទួលរងគ្រោះហើយទំនប់នេះបានធ្វើឲ្យមានក្តីបារម្ភធ្ងន់ធ្ងរអំពីបរិស្ថានផលប៉ះពាល់សេដ្ឋកិច្ចសង្គមនិងជីវភាពរបស់ប្រជាជនក្រីក្រលោកតាវណ្ណរាខ្ញុំសូមអញ្ជើញលោកលើកឧទាហរណ៍ជាក់ស្ដែងប្រសិនបើទំនប់ដនសហុងសាងសង់មែនតើប៉ះពាល់ធ្ងន់ធ្ងរយ៉ាងដូចម្តេចទៅលើធនធានជលផលនិងបរិស្ថាននៅទន្លេមេគង្គហ្នឹងបាទផលប៉ះពាល់ដែលអាចកើតឡើងនៅចំណុចទី1គឺលើធនធានត្រីនៅទន្លេមេគង្គយើងដឹងហើយថាតំបន់រ៉ាមសានៅខេត្តស្ទឹងត្រែងគឺជាប្រភពសម្រាប់ផ្ដល់ទាក់ទងពងកូនត្រីមកឲ្យខាងទន្លេសាបហើយតំបន់ទំនាបលិចទឹកទាំងឡាយនៅក្នុងភាគខាងក្រោមនៃប្រទេសកម្ពុជាយើងទាំងមូលហ្នឹងអញ្ចឹងប៉ះពាល់ដល់សេដ្ឋកិច្ចផងប៉ះពាល់ដល់ទាក់ទងរបបដែលគាត់ចាប់ត្រីមកបរិភោគប្រចាំថ្ងៃផងហ
ហើយចំណុចទី2គឺប៉ះពាល់ដល់ទៅការធ្វើចរាចរណ៍ត្រីពីផ្នែកខាងក្រោមនៃតំបន់ស៊ីមហាន់ដនទៅផ្នែកខាងលើនៃតំបន់ស៊ីមហាន់ដនគឺកាលណាយើងបិទច្រកហួរសហុងហ្នឹងគឺចរាចរណ៍ត្រីជាច្រើនប្រភេទនឹងមិនអាចធ្វើបានទេទោះបីជានៅក្នុងគម្រោងសង្ខារថាច្រកហួរស្ដាំហើយច្រកហួរសង្ឃើហ្នឹងគឺជាជម្រើសដែលអាចធ្វើឲ្យត្រីមួយចំនួនធ្វើការចរាចរណ៍បានក៏ដោយតែតាមការយើងទៅទស្សនកិច្ចសាមើលឃើញជាលក្ខណៈរូបសាស្ត្រហើយទីតាំងភូមិសាស្ត្រគឺมันអាចឲ្យប្រភេទត្រីទាំងអស់ក្នុងផ្នែកខាងក្រោមមកធ្វើដំណើរទៅបំលាស់ទីទៅផ្នែកខាងលើបានទេដោយសារតែច្រកទាំងពីរហ្នឹងច្រកទី1គឺស្ថានភាពទឹករ៉ាហើយមាត់កាប់ហ្នឹងនៅច្រកវាមានលក្ខណៈស្ទុតតូចច្រកទី2គឺស្ថានភាពមានថ្មចោតខ្លាញ់ហើយមកក្រោមហ្នឹងគឺមានលក្ខណៈទៅចង្អៀតប៉ះពាល់ទៅលើអ្នកទងប្រព័ន្ធអេកូឡូស៊ីហើយប្រព័ន្ធបរិស្ថាននៅក្នុងតំបន់ណាមសានិងខេត្តស្ទឹងត្រែងយើងក៏ដូចជានៅក្នុងតំបន់ស៊ីផាន់ដនដែលជាហៅថាតំបន់ដែលមានប្រភេទអេកូឡូស៊ីហើយប្រព័ន្ធបរិស្ថានចាក់ fresh complicate មានន័យស្មុគស្មាញដែលយើងពិបាកនឹងធ្វើការវាយតម្លៃផលប៉ះពាល់ធ្ងន់ធ្ងរមកលើសត្វផ្សោតនៅក្នុងលងផ្សោតនៅខេត្តស្ទឹងត្រែងលងចិត្តវាហើយនឹងផ្សោតនៅតំបន់កម្ពុជាខេត្តវិចេះអាចនឹងប៉ះពាល់ដោយផ្ទាល់កាលណាប៉ះពាល់ដល់ផ្សោតវាប៉ះពាល់ដល់តំបន់ដែលព្រមសេដ្ឋកិច្ចសហគមន៍ដែលគាត់ទទួលបានមកពីរឿងទេសចរវាធ្វើប៉ះពាល់ដល់ប្រព័ន្ធសេដ្ឋកិច្ចសហគមន៍ដែលក៏ពឹងផ្អែកទៅលើធនធានទឹកហ្នឹងបើសិនជារបបទឹកនៅច្រកហ្នឹងមានការប្រែប្រួលទៅរដូវឬមួយមានការប្រែប្រួលតិចឬមួយច្រើននៅក្នុងកំឡុងពេលប្រតិបត្តិការអញ្ចឹងប្រព័ន្ធនៃការធ្វើកសិកម្មនៅប្រទេសកម្ពុជាយើងក៏មានការប្រែប្រួលដែរព្រោះទឹកទន្លេមេគង្គហើយទឹកទន្លេសាបគឺវាផ្ដល់ឲ្យគ្នាទៅវិញទៅមកហើយมันអាចកាត់ផ្ដាច់បានអញ្ចឹងប្រព័ន្ធកសិកម្មប្រជាជនដែលពឹងផ្អែកទឹកសម្រាប់ធ្វើកសិកម្មនៅតាមដងទន្លេមេគង្គក៏ដូចជានៅក្នុងអាងទន្លេសាបមានបញ្ហាក្នុងពេលដែលសង្គមស៊ីវិលធ្វើយុទ្ធនាការដើម្បីជំទាស់ប្រឆាំងទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសាហុងគឺរដ្ឋាភិបាលនៃបណ្ដាប្រទេសជាប់ទន្លេមេគង្គក្រោមទាំង4រួមមានកម្ពុជាវៀតណាមឡាវនិងថៃក្នុងនាមគណៈកម្មការទន្លេមេគង្គនឹងជួបប្រជុំគ្នាថ្នាក់កំពូលនៅថ្ងៃទី4និងថ្ងៃទី5មេសានៅប្រទេសវៀតណាមដោយលោកបានជ្រាបបាទស្របពេលជាមួយគ្នានេះរដ្ឋាភិបាលកម្ពុជាតាមរយៈលោកលឹមគៀនហោរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងជាប្រធានគណៈកម្មការទន្លេមេគង្គជាតិកម្ពុជាបានបង្ហាញជំហរថារដ្ឋាភិបាលកម្ពុជាក៏យល់ស្របដោយសង្គមស៊ីវិលដែរគឺថានឹងស្នើឲ្យមានការបញ្ឈប់ជាបន្ទាន់ទៅកាន់រដ្ឋាភិបាលឡាវនៅការសាងសង់ទំនប់វារីអគ្គិសនីដនសាហុងលោកមានប្រសាសន៍បែបណាបាទចំពោះជំហររបស់រដ្ឋាភិបាលកម្ពុជាយ៉ាងដូចនេះបាទយើងមានការអបអរសាទរសម្រាប់ទាក់ទងជំហររាជរដ្ឋាភិបាលជំហរនេះមានលក្ខណៈវិស៊ីគ្នានឹងជំហររបស់អង្គការសង្គមស៊ីវិលហើយក៏មានលក្ខណៈស៊ីគ្នានឹងសេចក្តីប្រាថ្នាចង់បានរបស់ប្រជាពលរដ្ឋកម្ពុជាដែលក៏ពឹងអាស្រ័យទៅលើធនធានទឹកនៃអាងទន្លេមេគង្គនៅក្នុងប្រទេសកម្ពុជាយើងដែរហើយនេះគឺជាសញ្ញាវិជ្ជមានមួយដែលល្អមានន័យថាគ្រប់ភាគីពាក់ព័ន្ធក៏មានការព្រួយបារម្ភដូចគ្នាហើយស្នើមានការបញ្ឈប់ទាក់ទងគម្រោងបាទលើកនេះលោកមានសង្ឃឹមមុតមមប៉ុណ្ណានឹងអាចបញ្ឈប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសាហុងនៅក្នុងប្រទេសឡាវបានឬទេព្រោះថាកន្លងមកសង្គមស៊ីវិលក៏ដោយរដ្ឋាភិបាលនៃបណ្ដាប្រទេសទន្លេមេគង្គក្រោមទាំង4ហ្នឹងហាក់ដូចជាជំទាស់ទៅនឹងការសាងសង់ទំនប់វារីអគ្គិសនីសាយាបុរីនៅក្នុងប្រទេសឡាវដូចគ្នាប៉ុន្តែទីបំផុតទៅដំណើរការសាងសង់ទំនប់វារីអគ្គិសនីសាយាបុរីនៅតែដំណើរការបាទសម្រាប់សង្គមស៊ីវិលក៏ដូចជាប្រជាជនមានជាអនុសាសន៍រួមគឺយើងនៅតែធ្វើយុទ្ធនាការធ្វើការទាមទារឲ្យមានការទាក់ទងបញ្ឈប់ហើយយើងសង្ឃឹមថារដ្ឋាភិបាលឡាវនឹងយល់អំពីផលប៉ះពាល់ធ្ងន់ធ្ងរមកលើប្រទេសខាងក្រោមហើយក៏នឹងពិចារណាយើងធ្វើការបញ្ឈប់ទាក់ទងគម្រោងនេះយើងមានសេចក្តីសង្ឃឹមថាគម្រោងនេះត្រូវបានបញ្ឈប់ឬមួយក៏ផ្អាកដើម្បីធ្វើការជជែកគ្នាឲ្យបានស៊ីជម្រៅទាក់ទងការព្រួយបារម្ភទាំងឡាយដែលប្រជាពលរដ្ឋរស់នៅក្នុងអាងទន្លេមេគង្គក៏លើកឡើងដើម្បីមានផ្ដល់ឱកាសពួកគាត់នឹងពឹងផ្អែកទៅលើធនធានទន្លេក្នុងការចំជីវិតប្រកបមានលក្ខណៈដកទងមាននិរន្តរភាពទាំងរបបកសិកម្ម
ជាសំណួរចុងក្រោយលោកទឹកវណ្ណរាក្នុងពេលដែលកម្ពុជារៀបចំយុទ្ធនាការជំទាស់ទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងនៅប្រទេសឡាវពេលនេះថាតើក្រៅពីកម្ពុជាដូចជានៅឡាវវៀតណាមឬក៏ប្រទេសថៃតើមានយុទ្ធនាការដូចអ្វីដែលសង្គមស៊ីវិលកំពុងតែធ្វើនៅខេត្តក្រចេះស្ទឹងត្រែងនិងកំពង់ចាមនៅពេលនេះទេបាទនៅក្នុងប្រទេសថៃគេបានធ្វើហើយឡើងជាពីសប្តាហ៍មុនក្នុងយុទ្ធនាការក្នុងការជំទាស់ទៅនឹងការអភិវឌ្ឍទៅនឹងដំសហុងហើយដល់ឡែកនៅក្នុងប្រទេសវៀតណាមក៏បានធ្វើកន្លងមកដែរមួយសប្តាហ៍ពីរសប្តាហ៍នេះហើយសប្តាហ៍មុននៅក្នុងវេទិកាប្រជាពលរដ្ឋអាស៊ានឬមួយក៏សង្គមស៊ីវិលអាស៊ានហ្នឹងអង្គការសង្គមស៊ីវិលទាំងអស់ដែលធ្វើការផ្នែកទាក់ទងនឹងធនធានទឹកទាក់ទងនឹងការគ្រប់គ្រងអាងទន្លេក៏បានទៅជួបជុំគ្នាដែរហើយមានសេចក្តីថ្លែងការណ៍រួមក្នុងការជំទាស់ទៅនឹងគម្រោងអភិវឌ្ឍទំនប់ដនសហុងផ្ញើទៅប្រមុខដឹកនាំទាក់ទងអាស៊ានដែរសង្គមស៊ីវិលយើងនៅក្នុងប្រទេសមួយក៏បានធ្វើហើយក្នុងប្រទេសវៀតណាមប្រទេសកម្ពុជាប្រទេសថៃហើយនៅក្នុងបរិបទទាក់ទងកម្រិតអាស៊ានដូច្នេះយើងនឹងសង្ឃឹមថាសារក៏ដូចជាសម្លេងនិងសេចក្តីត្រូវការរបស់ប្រជាជនពិតប្រាកដមានទាំងប្រមុខរដ្ឋាភិបាលអាស៊ានប្រមុខអន្តររដ្ឋាភិបាលដែលជាគណៈកម្មការទន្លេមេគង្គក៏នឹងស្ដាប់ហើយនឹងធ្វើការសម្រេចចិត្តស្របទៅនឹងសេចក្តីប្រាថ្នាសេចក្តីត្រូវការចង់បានរបស់ប្រជាជននៅក្នុងអាងទន្លេមេគង្គភាគខាងក្រោមខ្ញុំសូមអរគុណលោកទឹកវណ្ណរានាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum ដែលបានអនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសតាមទូរស័ព្ទជុំវិញយុទ្ធនាការយាត្រាសន្តិភាពថ្នាក់ជាតិស្ដីពីទំនប់ដនសហុងសង្គមស៊ីវិលរៀបចំដើម្បីជំទាស់ទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងនៅក្នុងប្រទេសឡាវបាទខ្ញុំសូមអរគុណសូមជម្រាបលាលោកបាទសូមអរគុណសូមជម្រាបលាព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang RFE អរគុណលីមេហួរចំពោះនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃកន្លងមកប្រធានាធិបតីអាមេរិកលោកអូបាម៉ាធ្លាប់បានព្យាយាមតាក់ទងទៅលោកប្រធានាធិបតីរុស្ស៊ីដើម្បីបញ្ចុះបញ្ចូលប្រមុខដឹកនាំរុស្ស៊ីឲ្យផ្លាស់ប្តូរជំហរនៅក្នុងរឿងពង្រាយទ័ពនៅគ្រីមេដែលជាទឹកដីរបស់អ៊ុយក្រែនប៉ុន្តែនៅថ្ងៃសុក្រម្សិលមិញប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានទូរស័ព្ទទៅរកប្រធានាធិបតីអាមេរិកជាលើកទី1ដើម្បីជជែកគ្នាស្ដីពីវិបត្តិនៅអ៊ុយក្រែនតើហេតុអ្វីបានជាលោក Putin ទូរស័ព្ទទៅរកលោកអូបាម៉ានៅពេលនេះទៅវិញឈៀងបុប្ផានឹងចូលខ្លួនមកអន្តរាគមន៍នៅលើបញ្ហានេះជំរាបសួរបុប្ផាចាជំរាបសួរធីតាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានទូរស័ព្ទកាលពីល្ងាចថ្ងៃសុក្រម្សិលមិញទៅលោក Barack Obama ដែលកំពុងតែបំពេញទស្សនកិច្ចនៅឯប្រទេសអារ៉ាប៊ីសាអូឌីតចាប់តាំងពីមានវិបត្តិនៅគ្រីមេដែលរុស្ស៊ីទើបបានចាប់បញ្ចូលជាទឹកដីរបស់ខ្លួននេះជាលើកទី1ហើយដែលប្រធានាធិបតីរុស្ស៊ីទូរស័ព្ទទៅប្រមុខដឹកនាំអាមេរិកបុប្ផាកន្លងមកប្រធានាធិបតីរុស្ស៊ីមិនដែលស្ដាប់ប្រទេសលោកខាងលិចហើយជាពិសេសគឺមេដឹកនាំអាមេរិកតែម្ដងនឹងនៅតែការពារជំហររបស់ខ្លួននៅក្នុងរឿងភ្ជាប់ទឹកដីគ្រីមេទៅក្នុងទឹកដីរបស់រុស្ស៊ីប៉ុន្តែលើកនេះហេតុអ្វីបានជាលោកពូទីនបែរជាទូរស័ព្ទទៅនិយាយជាមួយលោកអូបាម៉ាទៅវិញកន្លងមកធីតាគឺនិមន្តការបំបែកទឹកដីគ្រីមេទៅក្នុងប្រទេសរុស្ស៊ីគឺលោកអូបាម៉ាដែលបានព្យាយាមតាក់ទងទៅលោកប្រធានាធិបតីរុស្ស៊ីដើម្បីបញ្ចុះបញ្ចូលប្រមុខដឹកនាំរុស្ស៊ីនឹងឲ្យផ្លាស់ប្ដូរជំហរនៅក្នុងរឿងពង្រាយទ័ពនៅគ្រីមេដែលជាទឹកដីរបស់អ៊ុយក្រែនលោកអូបាម៉ាកាលនោះបានទូរស័ព្ទទៅលោកពូទីននិងនិយាយបញ្ចុះបញ្ចូលលោកពូទីនអស់រយៈពេល1ម៉ោងកន្លះក៏ប៉ុន្តែលោកប្រធានាធិបតីអាមេរិកនៅតែមិនអាចធ្វើឲ្យលោកពូទីនបដូរជំហរនៅទីបំផុតដោយផ្កើននឹងសហគមន៍អន្តរជាតិដែលរិះគន់ហើយនឹងដាក់សម្ពាធខ្លាំងទៅលើរុស្ស៊ីនោះលោកពូទីនបានសម្រេចចងភ្ជាប់ជ្រោយគ្រីមេដែលជាទឹកដីអ៊ុយក្រែនទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីលើកនេះការចុចទូរស័ព្ទរបស់លោកពូទីនទៅលោកអូបាម៉ាកាលពីយប់ម្សិលមិញគឺថាអាចបង្ហាញឲ្យគេឃើញពីឆន្ទៈនិងការប៉ុនប៉ងនៅក្នុងការដោះស្រាយភាពតានតឹងនៅអ៊ុយក្រែនតាមរយៈការទូតធីតាត្រូវដឹងថាលោកពូទីនចុចទូរស័ព្ទទៅលោកអូបាម៉ាគឺនៅតែមួយថ្ងៃគត់នៅក្រៅលោកអូបាម៉ាបាននិយាយប្រាប់ទូរទស្សន៍អាមេរិកពីលទ្ធភាពបន្ធូរបន្ថយភាពតានតឹងនៅអ៊ុយក្រែនតាមរយៈការចរចាការទូតលោកអូបាម៉ាបានពន្យល់ប្រាប់ទៅមេដឹកនាំរុស្ស៊ីថាបើទោះបីជាអាមេរិកនិងសហភាពអឺរ៉ុបដាក់ទណ្ឌកម្មមែនក៏ប៉ុន្តែទ្វារចរចាដើម្បីដោះស្រាយវិបត្តិនៅអ៊ុយក្រែននឹងនៅតែបើកជានិច្ចសម្រាប់រុស្ស៊ី
ត្រូវដឹងថាដោយសារតែភ្ជាប់ទឹកដីគ្រីមេរបស់អ៊ុយក្រែនទៅក្នុងទឹកដីរបស់ខ្លួននោះរុស្ស៊ីបានរងការដាក់សម្ពាធនិងទណ្ឌកម្មពីគ្រប់ទិសទីតែម្ដងជាពិសេសពីសហភាពអឺរ៉ុបនិងអាមេរិកការប្រយុទ្ធថ្ងៃប្រហ័សការបោះឆ្នោតនៅមហាសន្និបាតរបស់អង្គការសហប្រជាជាតិនឹងរឹតតែធ្វើឲ្យនយោបាយរុស្ស៊ីឯកោហើយនឹងទទួលការថ្កោលទោសពីអន្តរជាតិសេចក្តីសម្រេចរបស់មហាសន្និបាតរបស់អង្គការសហប្រជាជាតិបានចាត់ទុកការបោះឆ្នោតប្រជាមតិនៅគ្រីមេថាជារឿងខុសច្បាប់និងបានទាមទារឲ្យប្រទេសទាំងអស់នៅក្នុងពិភពលោកមិនទទួលស្គាល់ការភ្ជាប់ជ្រោយគ្រីមេរបស់អ៊ុយក្រែនទៅក្នុងទឹកដីរុស្ស៊ីនៅក្នុងស្ថានភាពបច្ចុប្បន្ននេះទីតារុស្ស៊ីចង់ឬមិនចង់គឺត្រូវតែចាំបាច់ត្រឡប់មករកចរចាជាមួយនឹងប្រទេសលោកខាងលិចវិញដែលមានអាមេរិកដឹកនាំមកគេរុស្ស៊ីអាចចាំបាច់ត្រូវមករកចរចាជាមួយនឹងប្រទេសលោកខាងលិចគឺដើម្បីអាចទាមទារភាពស្របច្បាប់របស់ខ្លួននៅក្នុងការគ្រប់គ្រងទឹកដីគ្រីមេពីព្រោះត្រូវកុំភ្លេចថារហូតដល់ពេលនេះសហភាពអឺរ៉ុបនិងអាមេរិកគ្រាន់តែថ្កោលទោសហើយនឹងចាត់ទុកការបោះឆ្នោតប្រជាមតិនៅគ្រីមេថាខុសច្បាប់ក៏ប៉ុន្តែទាំងអ៊ុយក្រែនផ្ទាល់ដែលជាម្ចាស់របស់គ្រីមេហើយនឹងប្រទេសលោកខាងលិចនឹងមិនបានស្រែកទាមទារឲ្យរុស្ស៊ីនឹងប្រគល់ទឹកដីគ្រីមេមកឲ្យអ៊ុយក្រែនវិញទេគេគ្រាន់តែបារម្ភខ្លាចក្រែងរុស្ស៊ីនឹងប្រើទ័ពឈ្លានពានចូលទៅក្នុងទឹកដីផ្សេងទៀតរបស់អ៊ុយក្រែនដូច្នេះក្នុងបរិបទនេះទីតាបើសិនជារុស្ស៊ីព្រមចរចានៅពេលនេះគឺរុស្ស៊ីនឹងអាចសង្ឃឹមរក្សាទឹកដីគ្រីមេជារបស់ខ្លួនមួយវិញទៀតបុប្ផាតើគេអាចនិយាយបានទេថាគឺទណ្ឌកម្មរបស់សហភាពអឺរ៉ុបនិងអាមេរិកទៅលើអ្នកស្និទ្ធទៅនឹងលោកប្រធានាធិបតីពូទីនដែលធ្វើឲ្យលោកពូទីនដូរចំហហើយត្រឡប់មកចរចាវិញនោះធីតាអាចមានហេតុផលច្រើនដែលអាចលាក់នៅពីក្រោយការផ្លាស់ប្ដូរចំហរបស់លោកប្រធានាធិបតីរុស្ស៊ីបើទោះបីជាមនុស្សជំនិតរបស់លោកពូទីនជាច្រើននិយាយថាពួកគេមានមោទនភាពដែលស្ថិតនៅក្នុងបញ្ជីខ្មៅដាក់ទណ្ឌកម្មរបស់អាមេរិកនិងសហភាពអឺរ៉ុបក៏ប៉ុន្តែទណ្ឌកម្មរបស់អាមេរិកនិងសហភាពអឺរ៉ុបរួមផ្សំនឹងវិបត្តិដែលរុស្ស៊ីចាប់ផ្ដើមមានជាមួយអ៊ុយក្រែននឹងគឺថាបានជះឥទ្ធិពលបណ្ដាហើយគឺឥទ្ធិពលមិនល្អទៅលើសេដ្ឋកិច្ចរុស្ស៊ីយោងទៅតាមអគ្គនាយកធនាគារ Sberbank ដែលជាធនាគារដ៏ធំបំផុតនៅរុស្ស៊ីគឺថាទឹកប្រាក់ប្រមាណ$35,000 លានត្រូវបានដកចេញពីធនាគារនៅរុស្ស៊ីនៅក្នុងរយៈពេលតែ2ខែចុងក្រោយនេះការដកសាច់ប្រាក់នេះនឹងអាចធ្វើឲ្យសេដ្ឋកិច្ចរុស្ស៊ីធ្លាក់ថយចុះមួយវិញទៀតគិតត្រឹមតែខែមីនានេះលំហូរទុនចេញពីប្រទេសរុស្ស៊ីមានដល់ទៅ$70,000 លាននៅពេលដែលអ្នកវិនិយោគនឹងថាចាប់ផ្ដើមដកខ្លួនចេញពីរុស្ស៊ីដោយសារតែដំណឹងដាក់ទណ្ឌកម្មពីប្រទេសលោកខាងលិចលំហូរទុនចេញពីប្រទេសរុស្ស៊ីគឺជាវិបត្តិដែលរដ្ឋាភិបាលរុស្ស៊ីនឹងខិតខំប្រឹងប្រែងទប់ស្កាត់ដើម្បីធានាដល់សុខភាពសេដ្ឋកិច្ចរបស់ប្រទេសដំណឹងរឹតតែមិនល្អមួយទៀតនោះទីតាគឺនៅពេលដែលលោកអូបាម៉ាបានប្រកាសការពីថ្ងៃប្រហ័សថាអាមេរិកគ្រោងនឹងរៀបចំដាក់ទណ្ឌកម្មថ្មីមួយទៀតគឺទណ្ឌកម្មទី3នៅក្នុងករណីណារុស្ស៊ីមិនព្រមបដូរជំហរដើម្បីបន្ធូរភាពតានតឹងពលគឺបើរុស្ស៊ីមិនព្រមដកទ័ពរបស់ខ្លួនចេញពីព្រំដែនដែលស្ថិតនៅជាប់ជាមួយនឹងអ៊ុយក្រែននៅដើមសប្តាហ៍នេះទៀតប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំង G7 ដែលប្រជុំគ្នានៅទីក្រុងឡាអេនឹងក៏បានព្រមានថាបើសិនជារុស្ស៊ីប្រើទ័ពឈ្លានពានចូលទៅក្នុងទឹកដីអ៊ុយក្រែនបន្ថែមទៀតនោះគេនឹងសង្កត់ធ្ងន់ដាក់ទណ្ឌកម្មទៅលើសេដ្ឋកិច្ចរុស្ស៊ីតែម្ដងដោយផ្ដោតសំខាន់បំផុតទៅលើវិស័យថាមពលអាវុធហើយនិងហិរញ្ញវត្ថុរបស់រុស្ស៊ីបុប្ផាយើងងាកមកនិយាយពីខ្លឹមសារកិច្ចសន្ទនារវាងលោកអូបាម៉ានិងលោកពូទីនវិញម្ដងតើមេដឹកនាំទាំងពីរគ្រោងនឹងដោះស្រាយរោគច្រកចេញតាមវិធីសាស្ត្រការទូតយ៉ាងម៉េចទៅបុប្ផាតាមសេចក្តីប្រកាសព័ត៌មានរបស់សេតវិមានធីតាលោកពូទីនបានទូរស័ព្ទទៅលោកអូបាម៉ាដើម្បីនិយាយពីសំណើរបស់អាមេរិកដែលចង់ដោះស្រាយវិបត្តិនៅអ៊ុយក្រែនតាមរយៈការទូតសំណើរបស់អាមេរិកនឹងត្រូវបានលោកប្រមុខការបរទេសអាមេរិក John Kerry បានចងក្រងហើយនឹងត្រូវបានបង្ហាញម្ដងហើយទៅរដ្ឋមន្ត្រីការបរទេសរុស្ស៊ីកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះនៅក្នុងសំណើរបស់ខ្លួននោះអាមេរិកទាមទារឲ្យមានការដកខ្លួនរបស់រុស្ស៊ីដូចជាការប្រមូលទ័ពរបស់ខ្លួនចូលទៅក្នុងមូលដ្ឋានទ័ពរបស់ខ្លួនវិញទាំងអស់ហើយនឹងការដកទ័ពចេញពីតាមព្រំដែនរុស្ស៊ីអ៊ុយក្រែនតាមមន្ត្រីយោធាអាមេរិកដែលបាននិយាយប្រាប់ទូរទស្សន៍ CNN រុស្ស៊ីនឹងមានទ័ពជាង 40,000 នាក់នៅតាមព្រំដែនភាគខាងកើតអ៊ុយក្រែននៅក្រោមលេសធ្វើសម្ពយុទ្ធអាជ្ញាធរអ៊ុយក្រែនវិញវិតម្លៃថាទ័ពរុស្ស៊ីមានដល់ទៅជាង 80,000 នាក់ឯណោះនៅតាមព្រំដែនរហូតធ្វើអ៊ុយក្រែនបារម្ភថារុស្ស៊ីនឹងអាចយកលេសដូចជានៅគ្រីមេជាដើមប្រើទ័ពឈ្លានពានចូលទៅក្នុងទឹកដីផ្សេងទៀតរបស់អ៊ុយក្រែនលោកបានគីមុនវិញដែលបានជួបលោកពូទីននៅសប្តាហ៍នេះដែរបានដកស្រង់សម្ដីរបស់លោកប្រធានាធិបតីរុស្ស៊ីដែលថារុស្ស៊ីគ្មានមហិច្ឆតាឈ្លានពានទឹកដីអ៊ុយក្រែនបន្ថែមទៀតទេយ៉ាងណាក៏ដោយលោកអូបាម៉ានៅក្នុងកិច្ចសន្ទនាទូរស័ព្ទកាលពីថ្ងៃម្សិលមិញបានទាមទារឲ្យលោកពូទីនប្រមុខដឹកនាំរុស្ស៊ីនឹងឆ្លើយតបទៅនឹងសំណើរបស់អាមេរិកតាមរយៈសំណើសរសេរគឺមិនមែនថាតែមកទេម្យ៉ាងទៀតដែរធីតានៅក្នុងសំណើរបស់អាមេរិកគឺថាអាមេរិកបានទាមទារឲ្យគេបញ្ជូនក្រុមអធិការ
ប្រកិច្ចអន្តរជាតិដើម្បីតាមដានមើលថាតើជនជាតិភាគតិចដូចជាជនជាតិតាជាដើមនៅក្នុងតំបន់គ្រីមេដែលមិនពេញចិត្តទៅនឹងការគ្រប់គ្រងរបស់រុស្ស៊ីនឹងទទួលការរំលោភសិទ្ធិដែរឬទេទី3ទៀតអាមេរិកចង់ឲ្យមូស្គូចរចាដោយផ្ទាល់តែម្ដងជាមួយនឹងទីក្រុងគៀវនិងទទួលស្គាល់នូវគាំទ្រការបោះឆ្នោតប្រធានាធិបតីនៅអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីវិញធីតាតាមវិមានក្រមឡើងបានអំពាវនាវឲ្យអាមេរិកចូលរួមជាមួយនឹងរុស្ស៊ីដើម្បីធានាស្ថិរភាពនៅអ៊ុយក្រែនតាមទីក្រុងមូស្គូក្រុមជានិយមនិងក្រុមបំបែកខ្លួនមានកាន់តែច្រើនហើយនឹងកំពុងតែគំរាមកំហែងអ្នកស្រឡាញ់សន្តិភាពនៅក្នុងប្រទេសអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីបានលើកឡើងផងដែរពីការព្រួយបារម្ភរបស់ខ្លួនទាក់ទងទៅនឹងតំបន់ដែលសម្បូរប្រជាជននិយាយភាសារុស្ស៊ីគឺនៅក្នុងប្រទេសម៉ូលដាវីមួយទៀតម៉ូលដាវីអតីតទឹកដីសហភាពសូវៀតដែលស្ថិតនៅចន្លោះរវាងប្រទេសរ៉ូម៉ានីនិងប្រទេសអ៊ុយក្រែននឹងកំពុងតែចង់ភ្ជាប់ខ្លួនជាមួយនឹងសហភាពអឺរ៉ុបហើយលំហាត់សមយុទ្ធកាន់តែសកម្មរបស់ទាហានរុស្ស៊ីនៅក្នុងមូលដ្ឋានទ័ពរុស្ស៊ីនៅក្នុងតំបន់ត្រង់នីស្ត្រីនៅក្នុងប្រទេសម៉ូលដាវីនឹងបានធ្វើឲ្យប្រធានាធិបតីម៉ូលដាវីបារម្ភខ្លាចក្រែងតែរុស្ស៊ីនឹងប្រើទ័ពអន្តរាគមន៍និងលេបយកទឹកដីរបស់ម៉ូលដាវីដោយដែលរុស្ស៊ីនឹងបានធ្វើកន្លងមកជាមួយតំបន់គ្រីមេរបស់អ៊ុយក្រែនធីតាចាអរគុណបុប្ផាចំពោះបទអន្តរាគមន៍នៅរាត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបទយកកាសេដាក់ជាអង្គការជួយកសិករខាងបង្កបង្កើនផលកសិកម្មនាំមុខគេនៅកម្ពុជាអង្គការនេះមានគម្រោងជាយុទ្ធសាស្ត្រមួយគឺថាពីឆ្នាំ2013ទៅឆ្នាំ2022កសិករជាសមាជិករបស់ខ្លួននឹងក្លាយជាសេដ្ឋីឬអ្នកមាននៅស្រុកស្រែពីរបរកសិកម្មដែលសេដាក់បង្រៀនកសិករគឺការធ្វើស្រែបែបធម្មជាតិកាលពីដើមសប្តាហ៍នេះនៅក្នុងវេទិកាប្រចាំឆ្នាំឈ្មោះថាសមាជកសិករទាំងសេដាក់ទាំងកសិករសុទ្ធតែមានក្តីរំពឹងថាយុទ្ធសាស្ត្រឲ្យកសិករក្លាយជាសេដ្ឋីនោះនឹងសម្រេចបានហើយការសម្រេចដែលពួកគេពឹងទៅលើថ្នាំ5គ្រាប់ជាសំខាន់សូមស្ដាប់បទយូការរបស់អឹមណាវិនដូចតទៅជាគោលការណ៍គេចង់ឲ្យកសិករក្លាយជាសេដ្ឋីត្រូវមានលក្ខណៈ5យ៉ាងចាលក្ខណៈទី1គេចង់ឲ្យយើងកាលពីមុនយើងគិតខ្លីដូចថាគិតជាគិតអវិជ្ជមានប៉ុន្តែឥឡូវគេចង់ឲ្យគិតវិជ្ជមានយើងថាគិតធ្វើឲ្យបានគិតឲ្យទលំទលាយគិតឲ្យវាឆ្ងាយវែងទៅមុខអីចឹងចាហើយទី2ការដូរធ្វើស្រែឃ្លោកមកធ្វើស្រែខ្លំវិញមានន័យថាកាលពីមុនយើងធ្វើស្រែមានផ្ទៃដីធំល្វឹងល្វើយយើងធ្វើពូជអន់ពូជថោកអីចឹងលក់បានតម្លៃតិចអីចឹងណាតែឥឡូវយើងចង់ដូរធ្វើអាពូជដែលមានតម្លៃលក់បានថ្លៃយើងបានផលចំណេញច្រើនទី3បដូរពីការចាយមុនសំមុនចាយគាត់ជាកសិករគំរូម្នាក់ដែលកំពុងព្យាយាមដើម្បីក្លាយខ្លួនជាសេដ្ឋីស្រុកស្រែឬសេដ្ឋីកសិករគាត់ជាកសិកររស់នៅក្នុងខេត្តតាកែវមុននេះគាត់បានលើកឡើងពីថ្នាំចំនួន3មុខក្នុងចំណោមថ្នាំ5មុខដែលអង្គការសេដាក់បានប្រាប់ដល់កសិករមួយចំនួននិងរូបគាត់ផងថាជាថ្នាំដែលអាចនាំឲ្យកសិករក្លាយជាសេដ្ឋីប្រសិនជាគេអនុវត្តតាមនោះកសិករដែលមានជំនឿក្នុងចិត្តយ៉ាងមុតមមថានឹងក្លាយជាសេដ្ឋីស្រុកស្រែតាមរយៈការងារកសិកម្មអ្នកស្រីញ៉ែមសវណ្ណរីនឹងប្រាប់យើងពីថ្នាំ2មុខទៀតដែលជាថ្នាំនាំកសិករទៅរកជីវភាពធូរធារជាសេដ្ឋីនោះទី4ទៀតបដូរពីលក់ស្រូវមកលក់អង្ករមានន័យថាបើយើងលក់ស្រូវយើងធ្វើបានផលហើយយើងលក់ស្រូវគឺលក់អស់ហើយលក់ទាំងជីទាំងវត្ថុធាតុដើមឲ្យទៅខាងគេអស់ណាហើយបើយើងទុកស្រូវហ្នឹងយើងលក់ជាអង្ករយើងមានន័យថាយើងចំណេញបន្ថែមហ្នឹងមានន័យថាយើងចំណេញពីតម្លៃស្រូវក៏ចំណេញពីអង្កាមចំណេញពីកតក់ចំណេញពីចុងយើងយកមកកែច្នៃដូចជាអង្កាមយើងយកមកធ្វើជីដាក់ស្រែហើយចុងអង្ករហ្នឹងយើងបានមកយើងយកមកឲ្យមាន់ស៊ីឬជ្រូកបិទស្រែអញ្ចឹងណាទី5គឺយើងមានន័យថាគេឲ្យយើងហ្នឹងកាលពីមុនយើងរកស៊ីតែម្នាក់ឯងគិតតែម្នាក់ឯងទេដល់ពេលឥឡូវគេចង់ឲ្យយើងគិតរួមគ្នារកស៊ីរួមគ្នាមានន័យថាកាលពីមុនបើយើងរកស៊ីអីតែម្នាក់ឯងចឹងគឺខាតតែម្នាក់ឯងទេអត់មានណាទទួលដឹងស្គាល់អីលឺអីទេបើយើងរកស៊ីជាសហគមន៍ចឹងរួមគ្នាចឹងមានន័យតែខាតទាំងអស់គ្នាមានគេទទួលស្គាល់ដឹងឮអញ្ចឹងណាមានអាយុ37ឆ្នាំអ្នកស្រីញ៉ែមសវណ្ណរីនិយាយថាគ្រួសារគាត់ពីមុនធ្វើស្រែហូបមិនគ្រប់នោះទេនៅមុនឆ្នាំ2004ឆ្នាំដែលអ្នកស្រីមិនទាន់ស្គាល់អង្គការសេដាក់
អង្គការសេដាក់ដែលមានឈ្មោះថាមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាដែលជាអង្គការក្រៅរដ្ឋាភិបាលដែលតែងតែនាំនៅបច្ចេកទេសដាំដុះថ្មីដល់កសិករក្នុងគោលបំណងមិនឲ្យកសិករប្រើប្រាស់ជីគីមីសម្រាប់អ្នកស្រីញ៉ែមសវណ្ណារីក្រោយពីគាត់បានស្គាល់សេដាក់នៅក្នុងឆ្នាំ2004មកគាត់បានអនុវត្តការដាំដុះតាមអង្គការមួយនេះណែនាំជាស្រូវបាវសជាការចិញ្ចឹមមាន់អញ្ចឹងជា3-4 ចំណុចហ្នឹងឲ្យខ្ញុំសហការជោគជ័យជាងគេខ្ញុំមានធ្វើស្រូវហើយនឹងដាំបន្លែហើយនឹងចិញ្ចឹមមាន់ទាំង4ចំណុចហ្នឹងខ្ញុំក៏បានមើលខ្ញុំធ្វើស្រូវបានផលក៏វាច្រើនដែរហើយចិញ្ចឹមមាន់ក៏វាបានវាអត់ងាប់អត់អីដូចថាយើងដាក់មេមកញាស់អញ្ចឹងយើងយកវាទៅបំបែកយកមេទៅក្រុងអញ្ចឹងដល់ពេលយើងថែសារកូនហ្នឹងទៅគឺថា10ហ្នឹងជាងបានលក់ទាំង10អីអញ្ចឹងទាំងអស់ចាហើយដល់ពេលដាំបន្លែខ្ញុំដាំដំណាំវិលអត់មានឲ្យដីខ្ញុំទុកតនេអាពេលខ្ញុំច្រូតឲ្យដីវាស្រែគឺខ្ញុំដាំទៅសក់ដាំស្ដាយខៀវអញ្ចឹងគឺប្រហែលការប្រមូលផលខ្ញុំមករដូវពេលនេះច្រូតហើយនេះឥឡូវប្រមូលផលហើយខ្ញុំបានផលថាជា2លានដែរលទ្ធផលដែលខ្ញុំលក់បានណាហើយនៅដំណាំទួលរបស់ខ្ញុំជាការរបស់ខ្ញុំ2កន្លែងគឺខ្ញុំដាំវិលរហូតអត់មានឲ្យច្រឡោះដីឲ្យច្រឡោះដីដែលដកប្រមូលផលហើយខ្ញុំកាត់ដីដាំទៀតអាកន្លែងនេះប្រមូលផលហើយខ្ញុំកាត់ដីនឹងដាំទៀតអត់មានឲ្យតនេដីខ្ញុំដាំមានស្រែកគួរមានត្រប់មានបាញ់ប៉ោះមានស្ពៃមានថៃថាមានតកួនមានជីខ្ទឹមមានតឡាអីចឹងដំណាំខ្ញុំគឺគ្រប់មុខចល័តទាំងអស់មិនមែនមានតែអ្នកស្រីញ៉ែមសវណ្ណារីទេដែលកំពុងចង់ខ្លាយជាសិទ្ធិស្រុកស្រែសមាជិករបស់អង្គការសេដាក់ទាំងអស់ពួកគេសុទ្ធតែមានក្តីរំពឹងថានឹងអាចខ្លាយជាសិទ្ធិគ្រប់គ្នាក្នុងពេលឆាប់ៗនេះរបាយការណ៍របស់អង្គការសេដាក់ឲ្យដឹងថាចាប់តាំងពីបង្កើតនៅក្នុងឆ្នាំ1997មករហូតមកដល់ពេលនេះសេដាក់មានសមាជិកនៅទូទាំងប្រទេសប្រមាណជា160000គ្រួសារពាក្យថាកសិករនឹងខ្លាយជាសិទ្ធិបានលាន់ឮពេញបន្ទុកមួយកាលពីដើមសប្តាហ៍នេះនៅពេលដែលសមាជិកបណ្ដាញកសិកររបស់អង្គការសេដាក់ទាំងអស់បានមកប្រជុំគ្នាដើម្បីពិនិត្យមើលលទ្ធផលដែលពួកគេបានសម្រេចនៅក្នុងឆ្នាំ2013នោះជាវេទិកាដែលគេហៅថាសមាជកសិករទូទាំងប្រទេសដែលបានរៀបចំឡើងនៅក្នុងមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការកម្ពុជាជប៉ុនក្នុងរាជធានីភ្នំពេញក្តីរំពឹងថាកសិករនឹងអាចក្លាយជាសិទ្ធិនេះមិនមែនកើតមានតែក្នុងចិត្តរបស់កសិករនោះទេការលើកទឹកចិត្តខ្លាំងក៏បានមកពីអ្នកដែលផ្ដល់ថ្នាំឲ្យកសិករនោះដែរលោកខិនដារាវុធប្រធានគម្រោងរបស់អង្គការសេដាក់ជាអ្នកដែលជឿជាក់ថាកសិករនឹងអាចក្លាយជាសិទ្ធិបានប្រសិនជាកសិករឧស្សាហ៍ព្យាយាមនោះយុទ្ធសាស្ត្រយូរអង្វែងរបស់យើងគឺឆ្នាំ2013រហូតដល់2022គឺយើងចង់ឃើញកសិករសហការរបស់យើងនឹងក្លាយទៅជាសិទ្ធិហើយតើការក្លាយជាសិទ្ធិនេះគឺយើងផ្ដោតទៅលើឆ្នាំ5គ្រាប់ជាទូទៅយើងមានគម្រោងច្រើនក្នុងការជំរុញក្នុងការភ្ជាប់ជាមួយនឹងយុទ្ធសាស្ត្រវែងឆ្ងាយរបស់យើងហ្នឹងយើងមានគម្រោងច្រើនដើម្បី support ដើម្បីជួយគាំទ្រគាត់ណាអញ្ចឹងយើងមានបុគ្គលិកនៅតាមខេត្តច្រើនណាវគ្គបណ្ដុះបណ្ដាលវគ្គសិក្ខាសាលាណាយើងហៅវាគ្មិនផ្សេងបើសិនជាគាត់ត្រូវការយើងហៅផ្សេងដើម្បីធ្វើម៉េចនៅឱកាសយើងមានគម្រោងហ្នឹងគឺយើងប្រើប្រាស់លុយគម្រោងដើម្បីជំរុញកសិករឲ្យទៅស្វ័យយត្ថភាពនៅថ្ងៃអនាគតលោកខិនដារាវុធបានឲ្យដឹងថាបើទោះបីជាពេលនេះមានកសិករជាច្រើនបានទទួលផលពីកម្មវិធីរបស់សេដាក់យ៉ាងណាក្តីតែពួកគាត់ទាំងអស់នោះមិនទាន់ដល់ស្តង់ដារជីវភាពសិទ្ធិស្រុកស្រែនោះទេសេដាក់បានកំណត់ថាកសិករទទួលបានជោគជ័យក្នុងលក្ខខណ្ឌដូចខាងក្រោមទើបគេអាចហៅថាជាសិទ្ធិស្រុកស្រែបានទី1គឺតកតូននឹងលុយសន្សំមានដូចជា50លានសន្សំនៅក្នុងសហគមន៍ហើយចំណូលពីកសិកម្ម50លានហើយគាត់មានដីជុំវិញ2ហិកតាកន្លះបាទមានគោដូចជា10ក្បាលណានឹងសិទ្ធិក្រឡេកមើលគ្រួសារអ្នកស្រីញ៉ែមសវណ្ណារីវិញជាង10ឆ្នាំមកហើយដែលគ្រួសារគាត់បានដើរតាមគោលការណ៍របស់អង្គការសេដាក់ជាលទ្ធផលគ្រួសារមួយនេះបានរំដោះខ្លួនចេញពីកសិករធ្វើស្រែហូបមិនគ្រាន់មកជាកសិករមិនខ្វះអង្គហូបមិនខ្វល់ពីការបញ្ជូនកូនឲ្យទៅរៀនបានខ្ពង់ខ្ពស់នោះអ្នកស្រីអះអាងថាឲ្យតែគាត់ឧស្សាហ៍ព្យាយាមដោយសពថ្ងៃនេះថ្ងៃរំពឹងថានឹងក្លាយជាសិទ្ធិនឹងមកដល់ជាការពិតថាឆ្នាំ5គ្រាប់ហ្នឹងយើងគិតពីវិជ្ជមានមកគិតវិជ្ជមានវិជ្ជមានមកគិតវិជ្ជមានណាកាលពីមុនយើងថាគិតធ្វើអត់កើតទេតែឥឡូវខ្ញុំថាគិតធ្វើអីឲ្យធ្វើឲ្យកើតយើងគឺដាក់គោលដៅថាយើងកាលពីមុនមកខ្ញុំចាំតែមេ4 5ឥឡូវខ្ញុំដាក់ដល់មេ20មេ30អត់ទេมันមានទេល្មមមកការរស់នៅណាថាយើងអ្វីដែលយើងមានវាមានបន្តិចច្បាច់បន្តិចក៏អត់អាចថាវាអត់
តនេកុំឲ្យយុទ្ធនេកុំឲ្យចំណាយពេលអត់ប្រយោជន៍យើងអ្វីយើងធ្វើការធ្វើស្រែខ្ញុំខំអូសជីខ្ញុំដកស្មៅអីចឹងខំនៅថាខំមកក្នុងភូមិអញ្ជើញលោកពូទៅមើលទោះតែអ្នកណាចិត្តថាខ្ញុំខំហើយបើតាមគំនិតខ្ញុំថាធ្វើអ្វីដល់បណ្ដាកូនវារៀនបានទៅលើទៅពោះអ្នកស្រីញ៉ែមសវណ្ណរីបានបង្ហាញពីក្តីរំពឹងបែបនេះជាមួយនឹងស្នាមញញឹមនិងសំណោចនៅពេលដែលគាត់ច្រឡំបង្ហើបប្រាក់នៅក្នុងហោប៉ៅរបស់គាត់ដែលជាប្រាក់សុទ្ធតែប្រាក់ដុល្លារទំនងជាគាត់បានដាក់វាមកសម្រាប់ធ្វើដំណើរមកភ្នំពេញក្នុងការចូលរួមសមាជកសិករជាមួយអង្គការសេដាក់នេះហើយមើលទៅដុល្លារនេះណាគេអាប់យើងយកបន្លាយយកទៅលក់យើងជាងការកសិករគាត់មានដុល្លារដែរឲ្យយើងដែរចឹងមកយើងក៏អាប់លុយខ្មែរគាត់ចឹងមានដុល្លារក្នុងកប៉ាល់ហ្មងមានញាតិតូចសម្ដីឆ្លើយមិនទើសគ្រប់សំណួរដែលសួរពីរបៀបធ្វើកសិកម្មបែបធម្មជាតិអ្នកស្រីញ៉ែមសវណ្ណរីនិយាយថាបើទោះបីជាអង្គការសេដាក់ឲ្យថ្នាំទាំង5មុខនិងទ្រឹស្ដីថ្មីពីការធ្វើកសិកម្មបែបទំនើបដល់កសិករមែនតែបើកសិករមិនខ្នះខ្នែងខ្លួនឯងនោះទេក៏មិនសម្រេចក្តីប្រាថ្នាដែលថាខ្លាចជាសេដ្ឋីនោះដែរសម្រាប់អ្នកស្រីការប្រកាន់ទ្រឹស្ដីថាក្នុងស្រែមានស្រូវលើដីមានបន្លែក្នុងទឹកមានត្រីជាទ្រឹស្ដីដែលគាត់មិនដែលភ្លេចនោះឡើយព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFI អរគុណនៅវិនដែលបានរៀបចំបទយកការស្ដីពីយុទ្ធសាស្ត្រពីឆ្នាំ2013ទៅដល់ឆ្នាំ2022សេដាក់ចង់ឃើញកសិករក្លាយជាសេដ្ឋីស្រុកស្រែរៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីភាសាបារាំងយើងឈានចូលដល់មេរៀនទី42សូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅ Radio France Internationale présente. Comment vont les affaires? Leçon numéro 42 ដំណឹងមួយគួរឲ្យព្រួយបារម្ភខ្ញុំនៅចងចាំសម័យប្រជុំមួយនៃបុគ្គលិកប៉ារ៉ាហ្សិមជាឱកាសដែលអ៊ីសាបែលម៉ាក់សៀបង្ហាញរបាយការណ៍មួយបារាំងហៅថា rapport ស្ដីពីដំណើរលក់ទំនិញប៉ារ៉ាហ្សិមនៅប្រទេសបារាំង Comme vous le savez, les pharmacies sont les seuls détaillants qui vendent nos produits et ceci par l'intermédiaire de nos grossistes. François Vittel ដែលអង្គុយជិតខ្ញុំបានពន្យល់ខ្ញុំជារឿយៗនៅអ្វីៗដែលអ៊ីសាបែលបាននិយាយ Un détaillant, c'est un commerçant qui vend au détail, directement aux consommateurs. Comme les pharmacies. Oui, c'est ça. Les pharmacies sont des détaillants. Les grossistes, eux, vendent en gros, c'est-à-dire en grande quantité. Ce sont nos clients. Il y a combien de grossistes? Il y en a 22. Et de détaillants? Oh, il y en a beaucoup. On trouve dans toute la France? Oui, Daniel. On en trouve dans toute la France. Men hơi sắp phần niệm ống men men srul prao phần man thế. Il y a 22 grossistes. Il y en a 22. On trouve beaucoup de détaillants. On en trouve beaucoup. បន្ទាប់ពីបានបង្ហាញសភាពការបច្ចុប្បន្ននៃផ្សារទំនិញបារាំងមកអ៊ីសាបែលស្រាប់តែលាតត្រដាងព័ត៌មានមួយដ៏សំខាន់ដែលបណ្ដាលឲ្យទាំងអស់គ្នាមានការភ្ញាក់ផ្អើលជាយ៉ាងខ្លាំង J'ai une information importante à vous communiquer. Notre concurrent Gripou s'apprête à retirer ses produits des pharmacies. Oh comment? Gripou abandonne? Je ne veux pas dire que Gripou se retire du marché. Ce que je veux dire, c'est que Gripou s'apprête à distribuer ses produits dans les grandes surfaces. Gripou dans les grandes surfaces? Vous vous rendez compte, Daniel? Oui, enfin, non, qu'est-ce qui se passe? Il se passe que Gripou abandonne le petit commerce. Le petit commerce, comme les pharmacies? Oui, c'est ça. Maintenant, Gripou va distribuer uniquement dans les grandes surfaces.
Enfin, c'est ce que dit Isabelle. Je me demande où elle a appris ça, d'ailleurs. Isabelle ពន្យល់យើងទាំងអស់គ្នាថាលោក Wasser អ្នកលក់ដុំនៅខេត្ត Toulouse ជាអ្នកប្រាប់ដំណឹងនេះតាមទូរស័ព្ទឲ្យដល់នាង Société Paragem, bonjour. Bonjour, mademoiselle Mercier. C'est monsieur Wasser à l'appareil. Comment allez-vous? Et Paris, notre belle capitale? Dites-moi, mademoiselle Mercier, connaissez-vous les nouvelles? Les nouvelles? Enfin, la nouvelle, parce qu'il n'y en a qu'une, mais c'en est une qui en vaut bien 10. Je vous écoute, monsieur Wasser. Eh bien, Gripou va distribuer ses produits dans les grandes surfaces. Sacrée nouvelle, n'est-ce pas? Sapaniam ong ចំនួននាមមួយដែលប្រើជាមួយតួលេខបញ្ជាក់ចំនួនពិតប្រាកដឬក៏មិនប្រាកដដូចជា un, une, des, quelques, plusieurs, deux, trois, quatre, 10. Il y a combien de grossistes? Il y en a 22. Et de détaillants? Oh, il y en a beaucoup. Enfin, la nouvelle, parce qu'il n'y en a qu'une, mais c'en est une qui en vaut bien 10. ទន្ទឹមពេលគ្នានេះ Philippe Cadet កំពុងខំប្រឹងសម្រេចកិច្ចសន្យាមួយជាមួយភ្នាក់ងារប្រេស៊ីលថ្មីគេឮសូរគាត់ទូរស័ព្ទគ្មានស្រាកស្រាងឃ្លានបារាំងប្រែថា en pleine négociation. En résumé, votre rôle en tant que distributeur consistera à stocker, puis à écouler nos produits, c'est-à-dire vendre. Nous sommes bien d'accord. Uniquement dans le petit commerce, pas dans les grandes surfaces. Je vous laisse réfléchir. Au revoir. សូមរងចាំជួបតួអង្គរបស់យើងគឺ Daniel ដើម្បីស្គាល់សហគ្រាសបារាំងមួយគឺក្រុមហ៊ុន Paragem ជាមួយ Daniel សូមរងចាំហាត់រៀនភាសាបារាំងប្រើនៅក្នុងពិភពសហគ្រាស នៅសប្តាហ៍នោះនៅឱកាសអង្គប្រជុំមួយ Isabelle Mercier បានបង្កឲ្យមានការភ្ញាក់ផ្អើលមួយដោយលាតត្រដាងព័ត៌មានមួយដ៏សំខាន់ឲ្យដល់អង្គប្រជុំទូទៅ J'ai une information importante à vous communiquer. Notre concurrent Gripou s'apprête à retirer ses produits des pharmacies. Comment? Gripou abandonne? នៅពេលនោះដែរសូមរងចាំហាត់រៀនការប្រើសព្វនាមអង្គជាមួយ Daniel. Il y a combien de grossistes? Il y en a 22. Et de détaillants? Oh, il y en a beaucoup. On trouve dans toute la France? Oui, Daniel, on en trouve dans toute la France. ដូច្នេះសូមកុំភ្លេចណាត់ជួបជាមួយសហគ្រាស Paragem តាមរយៈ RFE